ជំរាបសួរបងប្អូននេះគឺជាហាងចេញមាសនៅថ្ងៃទី23ខែមេសាឆ្នាំ2026ម្សិលមិញមានសវនកម្មមួយដែលគេដេញដោលលោក Kevin Ross វាគឺជាព្រឹត្តិការណ៍ឬក៏សប្តាហ៍នៃព្រឹត្តិការណ៍មួយដែលយើងកំពុងតែរងចាំមើលតើមាសធ្លាក់ក្រោម$4,700នៅក្នុងមួយអោនដែរឬទេឬក៏វាឡើងទៅវិញប្រសិនបើមាសនៅក្នុងសប្តាហ៍នេះឬក៏សប្តាហ៍ក្រោយអាចចូលជើងនៅក្នុងតម្លៃ$4,700នៅក្នុងមួយអោនយើងកំពុងតែស្ថិតនៅក្នុងតម្លៃដែលមានសុខភាពល្អឬក៏មាសស្ថិតនៅក្នុងកម្លាំងទិញដែលមានភាពរឹងមាំប៉ុន្តែប្រសិនបើមាសនៅក្នុងសប្តាហ៍នេះធ្លាក់ចុះនៅក្រោម$4,700ហើយឆ្ពោះទៅតម្លៃ$4,600គឺជាពេលវេលាសម្រាប់អ្នកដែលរងចាំទិញតម្លៃទាបបានមកដល់ហើយវាកំពុងតែបញ្ជាក់អំពីអំណាចទិញតាមរយៈអ្នកដែលទិញមាសខណៈដែលលុយធំកំពុងតែរងចាំមើលការសម្រេចចិត្តរបស់ធនាគារកណ្ដាលតើធនាគារកណ្ដាលនឹងប្រើប្រាស់គោលនយោបាយអ្វីហើយថ្ងៃនេះយើងនឹងជជែកគ្នាអំពីលោក Kevin Ross យើងដឹងផងដែរតើតើជាមួយនឹងប្រចាំបពាតើតើជាមួយនឹងសង្គ្រាមត្រូវបានអូសបន្លាយត្រូវបានបន្ថែមនៅពេលវេលានៃចំពោះម៉ោងបត់ចុបាញ់បើទោះបីជាសង្គ្រាមមិនទាន់បញ្ចប់ 100% តែប្រភេទតាមតឹងនៅតែបន្តការគម្រាមកំហែងតើតើជាមួយនឹងតម្រូវការប្រាក់ដុល្លារកំពុងតែនៅតែជាបញ្ហាវានៅតែជាសម្ពាធសម្រាប់តម្លៃមាសប៉ុន្តែបត់ចុបាញ់វាគួរតែផ្ដល់អត្ថប្រយោជន៍ដែលយើងអាចឃើញថាតម្លៃមាសគួរតែឡើងឆ្ពោះទៅតម្លៃ$5,000នៅក្នុងមួយអោនខណៈដែលមាសព្យាយាមបំបែកតម្លៃ$4,900មិនបានហើយធ្លាក់ចុះមកវិញរហូតវាជាសញ្ញាដែលអ្នកទាំងអស់គ្នាគួរតែផ្ទៀងផ្ទាត់រងចាំមើលសិនទៅលើទីផ្សារសម្រាប់អ្នកដែលឆ្លាតអាចរងចាំមើលតិចរហូតដល់តើវាច្បាស់ឡើងទៅលើឬក៏វាច្បាស់ទៅក្រោមនៅក្នុងជួរ$4,700ឬក៏$4,800ពីព្រោះតនន័យសេដ្ឋកិច្ចទាំងឡាយឬក៏ការសម្រេចចិត្តនៃគោលនយោបាយហិរញ្ញវត្ថុទាំងអស់សុទ្ធតែផ្ដល់សម្ពាធនឹងការជំរុញទៅដល់តម្លៃមាសមុនចូលទៅដល់រឿងរ៉ាវទាំងអស់ហ្នឹងយើងទៅមើលតម្លៃមាសប្រចាំថ្ងៃសិនហើយយើងក៏នឹងទៅស្ដាប់វីដេអូជាមួយការធ្វើសវនកម្មរបស់លោក Kevin Ross ដែលវាមានតម្លៃសម្រាប់ការសម្រេចចិត្តនិងមានតម្លៃសម្រាប់អ្នកទាំងឡាយដែរដែលកំពុងតែសន្សំមាសនិងកាន់កាប់ក្តាប់មាសនៅក្នុងម៉ោងនេះមាសមានតម្លៃ$574នៅក្នុងវិជីហើយបើតារាងមាសនៅក្នុងស្រុកខ្មែរយើងឃើញថាមានការលក់ក្រៅវិញពីព្រោះហ្នឹងបើយើងធៀបជាមួយហាងឆេងពេលវេលា sport ហើយនឹងទឹកមាសការលក់របស់គាត់ឥឡូវត្រឹមត្រូវអញ្ចឹងល្អសម្រាប់អ្នកដែលសន្សំមិនបារម្ភថាទិញហើយវាមានបញ្ហាច្រើនហើយតើតើជាមួយនឹងតម្លៃដំឡឹងគឺ$5,744.86 នៅក្នុងមួយអោន$5,744.86 នៅក្នុងមួយអោនតម្លៃអោនគឺ$4,727.20 នៅក្នុងមួយអោន$4,727.20 នៅក្នុងមួយអោនក្រាមគឺ$151.98 នៅក្នុងមួយក្រាម$151.98 នៅក្នុងមួយក្រាមគីឡូគឺ$150,985.34 នៅក្នុង1គីឡូគីឡូគឺ$150,985.34 នៅក្នុង1គីឡូសម្រាប់ support របស់វាប្រសិនបើមាសបន្តប៉ះនៅក្នុងតម្លៃ$4,700នៅក្នុងអោនធ្លាក់ទៅណាបងប្អូនមើលតម្លៃ$4,650នៅក្នុងអោនហើយវានឹងប៉ះទៅតម្លៃ$4,600នៅក្នុងអោនអានឹងគឺជា support ដែលទាបបំផុតហើយក៏ជា support workable ដែរតែអាចនឹងធ្វើឲ្យតម្លៃមាសមានការកែប្រែឬក៏យើងអាចនិយាយមួយម៉ាត់ទៀតអាចនិយាយថាមាសអាចធ្លាក់ទៅក្រោមបន្ថែមទៅទៀតប៉ុន្តែប្រសិនបើមាសថ្ងៃនេះវាប៉ះនៅក្នុងតម្លៃ$4,750វិញហើយឆ្ពោះទៅតម្លៃ$4,770បន្តទៅតម្លៃ$4,800នៅក្នុងអោននិងបន្តទៅតម្លៃ$4,830នៅក្នុងអោនហើយវាអាចបំបែកតម្លៃ$4,900នៅក្នុងអោនឈរយ៉ាងរឹងមាំណានោះមានន័យថាមាសនឹងអាចកើនឡើងមកវិញតែតើតើជាមួយនឹងនីការនៃតម្លៃមាសដែលឲ្យវាកើនឡើងមកវិញពិបាកបន្តិចហើយដោយសារតែម្នាក់ឬក៏យើងអាចនិយាយថាដូចខ្ញុំជំរាបពីដើមគឺលុយធំកំពុងតែរងចាំមើលនៅនីការគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកខណៈដែលកម្លាំងជំរុញឬក៏សាច់លុយនៅក្នុងទីផ្សារកាន់តែទាបវិញការប្រើប្រាស់លុយដុល្លារការតម្រូវការលុយដុល្លារកំពុងតែកើនឡើងបើទោះបីជា World Gold Council នៅក្នុងពីម្សិលមិញបានប្រកាសអំពីតម្រូវការមាសថាមានតម្រូវការខ្លាំងតាមរយៈធនាគារកណ្ដាលជុំវិញពិភពលោកនិងមានការទិញមិនឥតឈប់ទៅលើគោលនយោបាយ$1ក្តី
ប៉ុន្តែការជំរុញតាមរយៈ ETF ឬក៏ការជំរុញហក់ចូលទៅតម្លៃធំឬក៏តម្លៃខ្ពស់បន្ថែមទៀតតាមរយៈឈ្មោះនឹងកំពុងតែរងចាំពេលវេលានៃគោលនយោបាយហិរញ្ញវត្ថុតើមានពិតជាមានសមត្ថភាពហើយអាចនឹងរុញផុតទៅតម្លៃ$6,000នៅក្នុង1អោនឬក៏បែបណានិន្នាការនៃការទូទាយតម្លៃមាសបច្ចុប្បន្នគេរំពឹងនៅចុងឆ្នាំច្រើនជាងក្នុងវេលាខែ4រហូតដល់ទៅខែ8ខែ9ហ្នឹងណាគឺជាពេលវេលាដែលល្អសម្រាប់ការមើលឬក៏ការសន្សំតិចតួចទៅមិនមែនជាពេលវេលាល្អក្នុងការទិញដូរឬក៏ជួញដូរបែបវិនិយោគទេមុនទៅដល់រឿងរ៉ាវទាំងអស់ហ្នឹងយើងស្ដាប់វីដេអូមួយ Have you agreed with the president that you're going to lower interest rates? Senator, I'm glad you framed it that way. The president never asked me to predetermine, commit, fix, decide on any interest rate decision in any of our discussions, nor would I ever agree to do so. នៅក្នុងវីដេអូនេះបងប្អូនបានឃើញប្រធានរដ្ឋាភិបាលថ្មីរបស់សហរដ្ឋអាមេរិកឯដែលខ្ញុំផ្លោតជំរាបជូនបងប្អូនតាំងពីប្រកាសឈ្មោះថាគាត់នឹងគឺជាអ្នកដែលលេងនយោបាយក្នុងការដំឡើងអត្រាការប្រាក់ដើម្បីសង្គ្រោះសេដ្ឋកិច្ចមានទំនោរក្នុងការដំឡើងអត្រាការប្រាក់ជាងការកាត់បន្ថយនៅក្នុងសំណួរតែទៅជាមួយនឹងសាវនកម្មដែលដេញដោយសួរនឹងក៏បានបញ្ជាក់ថាគេសួរថាតើគាត់នឹងកាត់បន្ថយអត្រាការប្រាក់តាមការចង់បានរបស់លោក Donald Trump នេះគឺគាត់បញ្ជាក់ថាលោក Donald Trump បាននិយាយអីជាមួយគាត់ទេឥឡូវយើងទៅមើលសកម្មភាពនៃការដេញដោលឆ្លោះបញ្ជាក់ដើម្បីធ្វើឲ្យដឹងច្បាស់ថាតើធនាគារកណ្ដាលសហរដ្ឋអាមេរិកនឹងមានឯករាជ្យក្នុងការសម្រេចចិត្តដែរទេប្រសិនបើធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកស្ថិតនៅក្នុងគោលនយោបាយមិនឯករាជ្យណាមួយវាជាវិបត្តិរបស់សហរដ្ឋអាមេរិកហើយក៏វាជាវិបត្តិរបស់ពិភពលោកដែរដែលអាចនឹងផ្ដល់ភាពផលគ្រោះថ្នាក់ឬក៏ការដួលរំលំនៅក្នុងប្រព័ន្ធហិរញ្ញវត្ថុណាមួយឥឡូវយើងទៅស្ដាប់បន្តទៅទៀត So Donald Trump has made clear that he does not want an independent Fed. In fact, he has said, and I quote, "Anybody that disagrees with me will never be Fed chairman." And he's made clear that you are his sock puppets, saying last week that interest rates will drop, quote, when Kevin gets in. Yeah, I think they do. Not when economic conditions change, we'll get lower rates. Not when the economy needs it. Nope. He said, when my guy, Kevin Warsh, is in there, we'll get the interest rates that I, Donald Trump, wants. So independence takes courage. Let's check out your independence and your courage. We'll start easy. Mr. Warsh, did Donald Trump lose the 2020 election? We try to keep politics, if I'm confirmed, out of the federal. I'm just asking a factual question. I need to know, I need to measure your independence and your courage. Senator, I believe that this body certified that election many years ago. That's not the question I'm asking. I'm asking, did Donald Trump lose in 2020? And I'm suggesting you in 2020, the Fed made a huge inflation problem, and you certified the election. So let me ask you another question. Out of monetary policy. In our meeting, you said you would be independent because you're, quote, a tough guy. Those were your words, tough guy. And you will be able to stand up to President Trump. So let's try it again. Name one aspect of President Trump's economic agenda with which you disagree. Well, Senator, the Federal Reserve in recent years has wandered outside of its remit, wandered into other areas. I'm asking for something That's not something I'm prepared with Donald to do. Trump on. If I'm confirmed, the Federal Reserve should stay in its lane. Just one little place where you disagree with Donald Trump. Well, I do have a disagreement, actually, Senator, with the president. I think even this morning, he said that he thought I was out of central casting. I think central casting, I'd look older, grayer, and maybe show up here with a cigar of sorts. Quite adorable. But you know, we need a Fed chair who is independent. That's the only way we preserve the independence of the Federal Reserve. If you can't answer these questions, you don't have the courage and you don't have the independence. I agree with you on independence, Senator. ស្ដាប់មកមានអារម្មណ៍ថាឆ្លោះដេញដោលគ្នាច្រើនតែពិតជាវិធីសាស្ត្រដែលជាកាតព្វកិច្ចជានយោបាយនិងជាទំនួលខុសត្រូវអ្នកស្រី Warren Elizabeth ហ្នឹងក៏ធ្លាប់និយាយថាឲ្យលោក Jerome Powell ជាមនុស្សដែលមានគ្រោះថ្នាក់គាត់ធ្វើការរបស់គាត់អញ្ចឹងណាអញ្ចឹងសភានីមួយៗគេដេញដោលតាក់ទិនជាមួយនឹងបេក្ខភាពដែលត្រូវឡើងកាន់តំណែងគឺជារឿងចាំបាច់ដែលត្រូវធ្វើដើម្បីបញ្ជាក់ថាមានភាពក្លាហានទេឬគាត់សួរមានភាពក្លាហានប្រឆាំងមានឯករាជ្យទេហើយគណៈថាទឹកមុខរបស់គាត់អត់ជឿទេព្រោះគាត់លើកអំពី statement ទាំង lain របស់លោក Donald Trump និយាយថានៅពេលដែល
ប្រធានថ្មី My Boy ណាប្រធានថ្មី Kevin Wong គាត់ឡើងកាន់តំណែងនឹងមានការកាត់បន្ថយអត្រាការប្រាក់អញ្ចឹងកាលណាបើសិនជាធ្វើតាមនយោបាយអានឹងគឺជារឿងធ្ងន់ធ្ងរតែឥឡូវយើងនិយាយអំពីការយល់ឃើញរបស់ខ្ញុំមកវិញជាទូទៅអ្នកទាំងអស់គ្នាបានស្គាល់ Kevin Wong ហើយតាំងពីគេនិយាយមកទេសនាមកអ្នកដែលស្ដាប់ខ្ញុំណា Kevin Wong គាត់មិនមែនជាអ្នកដែលកាត់បន្ថយអត្រាការប្រាក់ទេហើយក្នុងបច្ចុប្បន្ននេះទីផ្សារកំពុងតែស្ថិតនៅក្នុងការស្ទង់មើលហើយគេជឿថា Kevin Wong នឹងក៏ឡើងមកក៏មិនកាត់បន្ថយអត្រាការប្រាក់ដែរនៅក្នុងឆ្នាំ2026ហើយបើសិនជាកាត់លុះត្រាតែមានកត្តាជំរុញតាមរយៈទិន្នន័យសេដ្ឋកិច្ចហើយកាត់នោះគឺកាត់នៅចុងឆ្នាំទៅទៀតអត់កាត់នៅក្នុងខែ4ឬក៏អត់កាត់នៅក្នុងរយៈពេលណាមួយនៃកិច្ចប្រជុំទេដែលគេជឿថាសកម្មភាពដែល Kevin Wong ធ្វើគឺតេតិនជាមួយនឹងការរឹតបន្តឹងផងនឹងការបន្ធូរបន្ថយទៅលើគោលនយោបាយដែលមានស្រាប់តេតិននឹងការចាក់បញ្ចូលប្រព័ន្ធឬក៏ចាក់បញ្ចូលសាច់ប្រាក់នៅក្នុងសេដ្ឋកិច្ចមួយខែ40,000 លានដែលបានអនុម័តនៅក្នុងលោកជរំពវែលការរឹតបន្តឹងរបស់លោកជរំពវែលយើងនឹងអាចមើលឃើញគឺអត្រាការប្រាក់នឹងនៅដដែលហើយបើសិនជាអាចដំឡើងបានក៏នឹងដំឡើងស្របពេលហ្នឹងលោក Kevin Wong ហ្នឹងក៏កាត់បន្ថយបរិមាណសាច់ប្រាក់នៅក្នុងប្រព័ន្ធសេដ្ឋកិច្ចផងដែរតាមរយៈការលក់បានបំណុលឬក៏បន្តបាត់ឡើងវិញនៅបានបំណុលជាមួយអ្នកវិនិយោគណាដែលគាត់ទិញហើយណាហើយដល់ពេលវេលាអញ្ចឹងគឺជារបៀបដោយមិនចាំបាច់លក់បានបំណុលថ្មីទេជារបៀបដែលបន្ថយសាច់ប្រាក់ដែលបានចាក់បញ្ចូលសាច់ប្រាក់នៅក្នុងសេដ្ឋកិច្ចប្រហែលជា40,000 លានប្រចាំខែហើយយើងឃើញថាការចាក់បញ្ចូលសាច់ប្រាក់ហ្នឹងមានជារៀងរាល់ខែមានការផ្សាយផ្សេងដែលបើសិនជាយើងតាមដានឲ្យបានគៀកណានេះគឺជាការរឹតបន្តឹងតារាងតុល្យការហើយនេះគឺជាការបន្ធូរបន្ថយចំនួនសាច់ប្រាក់ដែលមាននៅក្នុងប្រព័ន្ធសេដ្ឋកិច្ចដែលយើងដឹងថាគឺជារបៀបដកសាច់ប្រាក់ចេញហេតុអីក៏លោក Kevin Wong ត្រូវធ្វើរឿងហ្នឹងគឺសហរដ្ឋអាមេរិកជាប់បន្ទោច្រើនសហរដ្ឋអាមេរិកត្រូវការលុយដើម្បីប្រើប្រាស់អញ្ចឹងការដំឡើងអត្រាការប្រាក់ការប្រមូលមូលធនចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចគឺជារឿងចាំបាច់ប៉ុន្តែក៏វាជារឿងមួយដែលអាចនឹងរងការបរាជ័យដែរការរងប្រវត្តិគោលនយោបាយទាំងអស់វាផ្ដោតទៅលើស្ថានភាពពិតការសម្រេចចិត្តប្រសិនបើការសម្រេចចិត្តបែបហ្នឹងងាយស្រួលវាគួរតែកើតឡើងនៅក្នុងចំណោមលោកជរំពវែលខ្ញុំបញ្ជាក់អញ្ចឹងណាមិនមែនលោកជរំពវែលគាត់គិតថាឃើញទេហើយក៏មិនមែនតំណាងឬក៏ប្រធានធនាគារទាំង12ដែលជាគណៈកម្មការរួមក្នុងការសម្រេចចិត្តហ្នឹងក៏គិតអត់ឃើញដែរម្នាក់សិតតែយល់សិតតែដឹងសិតតែឃើញថាវាមានវិធីសាស្ត្រក្នុងការដំឡើងនៅក្នុងការកាត់បន្ថយប៉ុន្តែវាផ្អែកទៅលើទិន្នន័យហើយនឹងវាផ្អែកទៅលើបញ្ហាដែលមានទី1តើបញ្ហានៅប្រចាំពពាងដោះស្រាយបានតែឬទេទី2តើតើជាមួយនឹងការប្រកួតប្រជែងឬក៏តើតើជាមួយនឹងប្រព័ន្ធសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកអាចធន់ជាមួយនឹងការដំឡើងអត្រាការប្រាក់ឬក៏ការទុកអត្រាការប្រាក់បានដែរអត់ប្រសិនបើវាមានផលប៉ះពាល់ខ្លាំងច្បាស់ប្រកាសជាមានការដួលរលំនៅក្នុងផ្នែកសេដ្ឋកិច្ចណាមួយអញ្ចឹងហើយបានជាសមាជិកព្រឹទ្ធសភាអ្នកស្រី Elizabeth Warren ហ្នឹងគាត់ដោសួរអំពីរឿងរ៉ាវទាំងអស់របស់លោក Kevin Wong ការសម្រេចចិត្ត statement របស់លោក Trump រួមជាមួយនឹងទ្រព្យសម្បត្តិរបស់លោក Kevin Wong ដែរតែគាត់ឡើងមកដើម្បីបម្រើនិន្នាការនយោបាយរបស់គាត់ឬក៏និន្នាការនយោបាយរបស់លោក Donald Trump ឬក៏និន្នាការនយោបាយរដ្ឋស្អីគេជានិន្នាការនយោបាយរបស់គាត់ការសម្រេចចិត្តរបស់ Kevin Wong វាអាចធ្វើឲ្យគាត់ទទួលបានផលជាមួយនឹងក្រុមគាត់នៅខាងក្រោយណាមួយណាដែលធ្វើឲ្យភាគហ៊ុនឬក៏ផ្សារហ៊ុនធ្លាក់ចុះឬក៏ទ្រព្យសម្បត្តិនៃការជួញដូរ commodity នៅលើទីផ្សារមួយមានការកើនឡើងឬក៏ធ្លាក់ចុះទៅតាមការសម្រេចចិត្តនិងសម្ដីរបស់គាត់ដោយលោក Donald Trump ចឹងដែលគេនិយាយថាទ្រព្យសម្បត្តិលោក Donald Trump កើនឡើង 50% បន្ទាប់ពីឡើងថាការកាន់កាត់តំណែងពីគោលនយោបាយទាំងអស់ហ្នឹងអ្នកខ្លះគេចោទថាលោក Donald Trump ប្រើប្រាស់ក្នុងគោលនយោបាយដើម្បីមើលឬក៏ដើម្បីបម្រើទៅលើផលប្រយោជន៍របស់ខ្លួនយើងមើលត្រឹមតែកាក់ត្រាំចេញកាក់មីមត្រាំចេញនៅក្នុង crypto ឃើញត្រាំក៏ទទួលបានផលប្រយោជន៍យ៉ាងច្រើនផងដែរអញ្ចឹងវាអាស្រ័យទៅលើតើសេដ្ឋកិច្ចនៅក្នុងកម្រិតណាហើយបញ្ហារបស់ទីផ្សារពិភពលោកនៅក្នុងកម្រិតណាបើយើងគិតពីទីផ្សារយើងគិតអំពីទីផ្សារនិងភាពជឿនលឿនតើតើជាមួយនឹងការរក្សាអត្រាការប្រាក់របស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកគឺខ្ពស់ជាងគេគឺស្ថិតនៅក្នុងរង្វង់ 3.5 និង 3.75 បើមើលទៅដៃគូរបស់ខ្លួនណាដូចជាធនាគារនៅតំបន់អឺរ៉ុបធនាគារនៅប្រទេសអង់គ្លេសធនាគាររបស់កាណាដាហ្នឹងគឺទាបជាងទេយ៉ាងណាមិញរឿងរ៉ាវទាំងអស់នេះយើងត្រូវនឹងជជែកគ្នាបន្តពីថ្ងៃទី15ខែឧសភាតើលោក Kevin Wong ត្រូវបានផ្ដល់សេចក្តីទុកចិត្តពីព្រឹទ្ធសភាទេប្រសិនបើផ្ដល់សេចក្តីទុកចិត្តពីព្រឹទ្ធសភាយើងនឹងឃើញគោលនយោបាយថ្មីតែបើអត់ទេយើងនឹងឃើញលោកជរំពវែលគាត់កាន់កាប់បដោះអាសន្នសិនមុនការតែងតាំងមុនការបង្ហាញបន្ថែមទៅទៀត
ថានឹងណានឹងឡើងមកជំនួសលោក Kevin Boss ពីព្រោះលោក Kevin Boss ធ្លាក់សេចក្តីទុកចិត្តពីប្រសិទ្ធភាពហើយសូមបញ្ជាក់អំពីទស្សកម្មរបស់លោក Kevin Boss សិនលោក Kevin Boss ហ្នឹងគាត់មានលុយរហូតដល់ទៅ$226 លានទ្រព្យកម្មណាយើងនិយាយពីទ្រព្យកម្មហើយគាត់មានងារជាសេដ្ឋីប្រពន្ធគាត់ក៏មានងារជាសេដ្ឋីផងដែរអញ្ចឹងឡើងការតំណែងមួយឡើងធ្វើការមួយនៅក្នុងប្រព័ន្ធរដ្ឋរបស់សហរដ្ឋអាមេរិកមិនស្រួលនោះទេតែទៅជាមួយនឹងតម្លៃមាសទៅលើនិន្នាការឬក៏គោលនយោបាយរបស់លោក Kevin Boss នៅក្នុងពេលបច្ចុប្បន្នមានកន្លែងណាមួយដែលមាសអាចឡើងបានទេមានថាគោលនយោបាយរបស់ Kevin Boss គឺប្រឆាំងជាមួយនឹងឬក៏ដាក់សម្ពាធទៅលើតម្លៃមាសតែខ្ញុំបានជំរាបជូនបងប្អូននឹងកុំភ្លេចឆ្នាំ2022 23 24ខណៈដែលមានការតម្លើងអត្រាការប្រាក់ប៉ុន្តែមាសនៅការឡើងថ្លៃបងប្អូនខ្លះក៏និយាយថាអត់ទេការហ្នឹងមានតឡើងថ្លៃដល់ថ្នាក់ហ្នឹងឯងឥឡូវមានឡើងដល់ថ្លៃថ្នាក់ហ្នឹងឯងប៉ុន្តែយើងកុំភ្លេចសង្គ្រាមរូបិយប័ណ្ណណាបន្ទាប់ពីឆ្នាំហ្នឹងហើយយើងនឹងឃើញការប្រកាសសង្គ្រាមរូបិយប័ណ្ណការប្រកាសសង្គ្រាមនៅលោហៈកម្រនិងការប្រកាសសង្គ្រាមពាណិជ្ជកម្មរវាងអាមេរិកនិងចិនបន្តពីកិច្ចព្រមព្រៀងរវាងលោក Donald Trump និងលោក Xi Jinping បានបញ្ចប់នេះគឺជារឿងរ៉ាវដែលយើងអាចជម្រាបជូនបងប្អូនបាននៅក្នុងថ្ងៃនេះជាពិសេសគឺរឿងរ៉ាវដែលយើងត្រូវតែដឹងពេលវេលានៃការជួញដូរនិងតម្លៃជួញដូរប្រកបថាយើងគួរតែទិញនៅក្នុងតម្លៃណាដើម្បីធានាសុវត្ថិភាពមាសមិនទាន់មានការដួលរលំណាមួយទេប្រសិនបើបញ្ហាហិរញ្ញវត្ថុបង្ហាញពីសញ្ញានៃការដួលរលំរបស់មាសគួរតែធ្លាក់ចុះទៅក្រោមនៅក្នុងជាងតម្លៃទៀតខណៈដែលយើងធ្លាប់បានលើការព្យាករណ៍ទាំងឡាយដែលជាការរសើបជាការបង្អើតាំងពីដើមឆ្នាំ2026ថាមានធ្លាក់រហូតដល់ទៅ$3,000ជាងនៅក្នុងម៉ោងប៉ុន្តែមាននៅតែចតនៅក្នុងតម្លៃ$4,700ខែមួយផុតរំលងផុតគេថាខែ4ចិត្តរំលងផុតហើយចាំមើលយើងរងចាំបន្តទៀតតើតែមានឡើងរហូតដល់$6,000នៅក្នុងម៉ោងសូមអរគុណសូមជម្រាបលា